ទិភាពខ្ពស់បំផុតគឺបញ្ឈប់សង្គ្រាមកម្ពុជា-ថៃឲ្យបានឆាប់បំផុត និងការពារប្រជាពលរដ្ឋស៊ីវិល។ លោក វ៉ាន វិនប៊ីន ឯកអគ្គរដ្ឋស្ថានទូតចិនប្រចាំកម្ពុជា បានឲ្យដឹងនៅថ្ងៃទី15 ខែធ្នូ ថា អាទិភាពខ្ពស់បំផុតគឺបញ្ឈប់សង្គ្រាម និងការពារពលរដ្ឋស៊ីវិល។ លោកនិយាយដោយក្តីសង្ឃឹមថា ភាគីទាំងពីរកម្ពុជា-ថៃ នឹងអត់ធ្មត់ជាអតិបរមាចាត់គ្រប់វិធានការដើម្បីឈានទៅបទឈប់បាញ់ឲ្យបានកាន់តែឆាប់បំផុត ដើម្បីកសាងសន្តិភាពនិងស្ថិរភាពនៅតាមព្រំដែន និងដើម្បីផលប្រយោជន៍ប្រជាជន។ បើតាមឯកអគ្គរដ្ឋទូតនៅភ្នំពេញ ប្រទេសចិនគឺនឹងបន្តធ្វើអ្វីៗគ្រប់យ៉ាងតាមដែលយើងអាចធ្វើបានដើម្បីលើកកម្ពស់ការសន្ទនាឈានទៅកសាងសន្តិភាព ហើយចិននឹងបន្តដើរតួនាទីស្ថាបនាតាមវិធីរបស់ខ្លួនក្នុងការនាំមកនូវបទឈប់បាញ់រវាងកម្ពុជា-ថៃដើម្បីកសាងសន្តិភាព។ ការចេញសារអំពាវនាវរបស់លោក វ៉ាង វិនប៊ីន ធ្វើឡើងក្រោយអ្នកនាំពាក្យក្រសួងការបរទេសចិនបានចេញសេចក្តីថ្លែងការណ៍ជំរុញឲ្យថៃនិងកម្ពុជាបញ្ឈប់ការបាញ់គ្នាជាបន្ទាន់ដើម្បីជៀសវាងសង្គ្រាមរីករាលដាលកាន់តែធំ ដោយចិនសន្យាថានឹងចូលរួមសម្របសម្រួលដើម្បីនាំយកសន្តិភាពមកវិញ។ តាមរយៈប្រតិកម្មនេះ មហាអំណាចចិនសង្ឃឹមថាកម្ពុជា-ថៃបញ្ឈប់ការប្រយុទ្ធគ្នានិងបន្ថយភាពតានតឹងឲ្យបានឆាប់បំផុត។ អ្នកនាំពាក្យក្រសួងការបរទេសចិន លោក ហ្គោ ជេខុន បាននិយាយថា ចិននឹងបន្តដោយមើលលើឆន្ទៈរបស់ភាគីទាំងពីរក្នុងការធ្វើការឲ្យអស់ពីសមត្ថភាពដើម្បីជំរុញការចរចាដើម្បីសន្តិភាព និងដើរតួនាទីស្ថាបនាតាមរបៀបរបស់ខ្លួនដើម្បីនាំមកនូវបទឈប់បាញ់និងការស្តារសន្តិភាពរវាងប្រទេសទាំងពីរ។